ត្រីមីទី1ឆ្នាំ2023ឡានថ្មីនិងឡានមួយទឹកនៅទីផ្សារកម្ពុជាហាក់ធ្លាក់ថ្លៃច្រើនសម្បីតែក្រុមហ៊ុននាំឡានថ្មីមកលក់នៅក្នុងសូរូមស្រុកខ្មែរក៏មានចុះតម្លៃឡានរបស់ក្បែរ10000ដុល្លារបើធៀបទៅនឹងតម្លៃចេញលក់ដំបូងនិងបន្តពេលនេះ ទោះបីព័ត៌មាននៅក្រៅស្រុកមិនទាន់បញ្ចេញព័ត៌មានឡានធ្លាក់ឡៃមែនតែទីផ្សារឡានស្រុកខ្មែរហាក់ដាំក្បាលចុះបន្តិចរដ្ឋាភិបាលអ្នកដោះដូររថយន្តហាក់ថយចុះនេះបើយោងតាមសម្ដីម្ចាស់ការ៉ាស់លក់រថយន្តមួយកន្លែងនៅភ្នំពេញអញ្ចឹងថ្ងៃនេះយើងនឹងឆែកមើលតម្លៃហាងឆេនឡានមួយទឹកនៅស្រុកខ្មែរដែលគេផុសលក់លើ website ផ្លូវការខ្មែរ21.com ចំនួន5ម៉ូដែលតែតម្លៃរបស់វាប្រែប្រួលយ៉ាងណាហើយពេលនេះព្រោះពេលនេះផ្ទាល់អ្នកលក់រថយន្តក៏រអ៊ូរទោមរឿងភ្ញៀវតថ្លៃតម្លៃច្រើនពេលទិញឡានមួយទឹកម្ដងម៉ូដែលទី1គឺ ស្លាកឡេកដែលតម្លៃនេះមិនធ្វើចង្អល់ទេព្រោះវាប្រែប្រួលទៅតាមជាក់ស្ដែងលើការកក់ជេឬក៏ទិញពីដៃមួយទៅដៃមួយនឹងគុណភាពរថយន្តទាំងមូលជាក់ស្ដែងតែម្ដងតែអាចទិញបានឡានហ្វុលអូបសិនតូយតាប្រូបើជិះត្រឹមសូន5គឺនៅជាបានធម្មតាមិនសូវខូចខាតទេបើយើងចេះស្រឡាញ់របស់ទ្រព្យតែបើយើងជាមិនសូវថែអានឹងពេលខូចក៏មិនទៅថាឡានប្រុសខូចអស់លុយច្រើនម៉ូដែលរថយន្តទី3គឺរថយន្តកាមរីអិលអ៊ី